នៅនេះគឺទិដ្ឋភាពពីលើអាកាសនៅនៅលើពពកធ្វើដំណើរពីមកខាយទៅកាន់ពលានយន្តហោះ Brisbane ហើយនឹងបន្តពី Brisbane ទៅ Sydney នៅថ្ងៃនេះហើយដំណើរនឹងទៅដល់ Sydney នៅខែក្នុងម៉ោង1អញ្ចឹងក្រោយពីឡើងយន្តហោះម៉ោង6នេះមកយើងក៏បានពិនិត្យឃើញទេសភាពទឹកនៀចនៅអូស្ត្រាលីឥឡូវនេះគឺអ្នកយើងមកដល់កោះស្រាតហ្នឹងពីលើកោះស្រាតហ្នឹងកោះមួយគេតាស់ម៉ានីណាជាកោះមួយដែលខ្មែរយើងតែនិយាយថាអូស្ត្រាលីមានតំបន់ស្រាតហ្នឹងគឺនៅកោះនៅកោះហ្នឹងគេលេងនៅរដូវក្តៅណាគេលេងនៅរដូវក្តៅតែនៅរដូវក្រោយគេដិតភ្លើងអ្នកតោកោះហ្នឹងនឹងស្រាប់ទាំងអស់គ្នាដើរលេងតែខ្ញុំបានចូលរួមទេចឹងណែពពកផែនពោសធានៅវិលើណាឥឡូវនេះមើលដល់គឺវាប្រៀបដូចជាផ្ទៃ geography មួយបែបទៀតហើយពលឺព្រះអាទិត្យហ្នឹងក៏ចិត្តចោចញ្ញាត្រាមកហើយដែរមើលដល់បលើព្រះអាទិត្យពពកព្រៀបដូចជាភ្នំមួយជាន់ទៀតព្រៀបដូចជាភ្នំមួយឋានទៀតអូព្រះអាទិត្យកំពុងកចរយន្ត្រាចេញមកហើយចឹងណែនៅពីលើដីមានភ្នំនៅពីលើភ្នំមានដីហើយនៅពីលើពពកមានពពកនៅពីលើពពកគឺមានពលើព្រះសូរិយាហ្នឹងចាំមើលពពកដែលខ្លួនចេញមកអូព្រះអាទិត្យដែលខ្លួនចេញមកណាពី1 វិនាទី 1 វិនាទីចេញមកណារួមជាមួយនឹងល្បឿនព្រះអាទិត្យចេញហើយនឹងល្បឿនយន្តហោះអញ្ចឹងធ្វើឲ្យពលឺចេញមកកាន់តែលឿនព្រះអាទិត្យរះហើយជម្រាបសួរព្រះសូរិយា